សូមអនុមោទនាបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌហើយសាធុជនទាំងប្រុសស្រីបុណ្យភ្ជុំបិណ្ឌជាពិធីបុណ្យមួយក្នុងចំណោមពិធីបុណ្យធំៗដទៃទៀតនៃព្រះរាជពិធីទ្វាទសមាសប្រជារាស្ត្រទូទាំងព្រះរាជាណាចក្រកម្ពុជាតាំងពីបុរាណទាំងមកតែងបានប្រារព្ធពិធីនេះមិនដែលអាក់ខានឡើយគឺចាប់ពីថ្ងៃ100ខែភក្ត្របុណ្យរហូតដល់ថ្ងៃ15រោចមានរយៈពេល15ថ្ងៃថ្ងៃ15រោចដែលជាថ្ងៃបញ្ចប់នោះហៅថាថ្ងៃភ្ជុំបិណ្ឌបុណ្យភ្ជុំបិណ្ឌត្រូវបានធ្វើឡើងតាមបែបប្រពៃណីព្រះពុទ្ធសាសនាខ្មែរជារៀងរាល់ឆ្នាំនៅពេលដល់ថ្ងៃខែដែលត្រូវប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌបងប្អូនកូនចៅសាច់សែនលោហិតញាតិសន្តានទាំងអស់ទោះនៅទីជិតឬទីឆ្ងាយតែងធ្វើដំណើរទៅជួបជុំគ្នាជាមួយក្រុមគ្រួសារឪពុកម្ដាយជាដើមដើម្បីរៀបចំម្ហូបអាហារបាយសម្លចង្ហាន់យកទៅប្រគេនព្រះសង្ឃដែលគង់នៅតាមទីវត្តអារាមពាក្យថាភ្ជុំបិណ្ឌមកពីពាក្យថាភ្ជុំបូកជាមួយពាក្យថាបិណ្ឌមានន័យថាការប្រមូលផ្ដុំឬប្រជុំបិណ្ឌភាសាបាលីប្រែថាដំបាយដូច្នេះការពូតដំបាយជាដំដំយើងហៅថាបាយបិណ្ឌយោងតាមតម្រាប្រវត្តិសាស្ត្រនៃព្រះរាជាណាចក្រកម្ពុជាយើងពិធីបុណ្យភ្ជុំបិណ្ឌកើតមានតាំងពីបរាណកាលមកម្ល៉េះគេចែកជាពីរថ្នាក់ថ្នាក់ទី1ចាប់ផ្ដើមពីថ្ងៃ100ខែភក្ត្របុណ្យរហូតដល់ថ្ងៃ14រោចជាវិរៈកភ័ណ្ឌភ័ណ្ឌធ្វើតាមថ្ងៃពុទ្ធបរិស័ទបានដាក់វេនគ្នាជាក្រុមជាក្រុមទៅតាមវេននីមួយនីមួយចាប់ពីថ្ងៃ100ខែភក្ត្របុណ្យដល់ថ្ងៃ14រោចដើម្បីនាំយកចង្ហាន់ទៅយទានមកប្រគេនព្រះសង្ឃហើយថ្នាក់ទី2នៅថ្ងៃ15រោចគឺជាថ្ងៃដែលពុទ្ធបរិស័ទពីគ្រប់មជ្ឈដ្ឋាននាំយកចង្ហាន់ចំណីអាហារនំនែកចេកអំបូងស្រូវអង្ករទៅជួបជុំគ្នានៅតាមទីវត្តអារាមដើម្បីវេប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាថ្ងៃនោះលោកហៅថាថ្ងៃភ្ជុំបិណ្ឌដើម្បីបានជាទិដ្ឋានុគតិសម្រាប់ការធ្វើដំណើររបស់មនុស្សគ្រប់រូបអ្នកប្រាជ្ញរិទ្ធបណ្ឌិតខ្មែរយើងលោកបានផ្សារភ្ជាប់ខ្លឹមសារនៃការប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌនេះទៅនឹងគម្ពីរ3សំខាន់សំខាន់គឺគម្ពីរអានិសង្សបណ្ឌិតគម្ពីរវិជិត្រធម៌និងគម្ពីរវិមានវត្ថុដែលមានខ្លឹមសារស្របទៅនឹងបុណ្យភ្ជុំបិណ្ឌនេះខ្លឹមសារនៅក្នុងគម្ពីរទាំងអស់នេះសុទ្ធសឹងបង្កប់ទៅដោយផ្នត់គំនិតសម្រាប់អប់រំគំឲ្យមនុស្សគ្រប់រូបប្រមាថធ្វើអំពើអាក្រក់ជាហេតុធ្វើឲ្យខ្លួនភ្លាំងភ្លាត់យល់យងកំណើតទៅកើតជាប្រែតផ្សេងផ្សេងពុទ្ធសាសនិកជនខ្មែរយើងតែងបានដឹងនិងបានយល់គ្រប់គ្រប់គ្នាថាបុណ្យភ្ជុំបិណ្ឌប្រារព្ធធ្វើឡើងនៅក្នុងគោលបំណងសំខាន់ដូចខាងក្រោម1ដើម្បីឧទ្ទិសកុសលចំពោះបេតបុគ្គលដែលបានលះលោកនេះទៅកាន់លោកខាងមុខ2ដើម្បីឲ្យបានសេចក្តីសុខចម្រើនសេរីសុស្ដីដែលកើតពីផលទានរបស់ខ្លួន3ដើម្បីបង្កើតសាមគ្គីភាពរវាងបុគ្គលគ្រួសារនិងសង្គមជាតិ4ដើម្បីបញ្ជាក់ឲ្យឃើញពីការសម្បូរហូរហៀរនៃភោគផលធញ្ញហាផ្សេងៗរបស់ប្រជាជនខ្មែរ5ដើម្បីផ្គត់ផ្គង់ព្រះសង្ឃក្នុងព្រះវស្សា6ដើម្បីសម្ដែងនូវកតញ្ញូកតវេទីដល់បុព្វការីជន7ដើម្បីដាស់តឿនស្មារតីដល់មនុស្សគ្រប់រូបកុំឲ្យមានសេចក្តីប្រមាថក្នុងការធ្វើអំពើបាបនានា8ដើម្បីបន្តថែរក្សាបុណ្យប្រពៃណីព្រះពុទ្ធសាសនាខ្មែរយើងឲ្យតាំងនៅឋិតថេរអស់កាលជាយូរអង្វែងមិនថាថ្ងៃពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនេះជិតចូលមកដល់ព្រះសង្ឃអាចារ្យគណៈកម្មការគ្រប់វត្តអារាមតែងរៀបចំសម្អាតទីធ្លាវត្តស្ដូមកន្លែងតម្កល់អដ្ឋិធាតុនិងតុបតែងលម្អទីសក្ការៈផ្សេងៗដាក់អំពូលភ្លើងបំភ្លឺលើកទង់ជាតិទង់សាសនាទង់ព្រះមហាក្សត្របដាពាក្យស្លោកអប់រំផ្សេងៗលុះថ្ងៃបុណ្យភ្ជុំបិណ្ឌចូលមកដល់នៅពេលរសៀលមានការជួបជុំពុទ្ធបរិស័ទថ្វាយគ្រឿងសក្ការៈបូជាសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសម្ដែងព្រះធម៌ទេសនានិងផ្សាយមេត្តាធម៌
ម៉ោង4ទៀបភ្លឺជារៀងរាល់ឆ្នាំនៅតាមវត្តអារាមមួយចំនួនមានប្រារព្ធពិធីបោះបាយបិណ្ឌចំណែកឯព្រះសង្ឃក៏មានការស្វាគមន៍ជាតិនៅបរាភវសូត្រនៅពេលព្រឹកឡើងពុទ្ធបរិស័ទនឹងបានប្រគេនយគូដល់ព្រះសង្ឃពូនភ្នំខ្សាច់ផ្ដាច់កម្ពីនិងរាប់បាតប្រគេនចង្ហាន់ត្រង់ដល់ព្រះសង្ឃជាកិច្ចបង្ហើយក្នុងថ្ងៃនីមួយៗក្នុងរយៈពេល15ថ្ងៃអ៊ីទាំងវូញាតិណាងហនតូសុគតាហនតូញាតិយ៉ាដោយអំណាចនៃទីននេះសូមញាតិទាំងឡាយបានទៅកាន់សុគតិភពកំបីខាងណា